សូមគោរពនឹងជំរាបសួរពុកម៉ែបងប្អូនប្រិយមិត្តដែលនិយមតាមដានព័ត៌មាននៅក្នុងបណ្ដាញសង្គម YouTube ទាំងអស់គ្នាជាទីមេត្រីចា៎អ្នកខ្ញុំសូមជូនអត្ថបទមួយដែលតាក់ទងទៅនឹងភ្នាក់ផ្អើលសំណង់មហាប្រាសាទអង្គររបស់កម្ពុជាបង្ហាញខ្លួននៅទឹកដីចិនចា៎ឥឡូវយើងមើលព័ត៌មាននេះទាំងអស់គ្នាសំណង់មហាប្រាសាទអង្គររបស់កម្ពុជាត្រូវបានដាក់សម្ពោធជាផ្លូវការនៅក្នុងសួនកំសាន្តប្រទេសចិនឈ្មោះថា Fanta World Asian Legend ស្ថិតនៅទីក្រុងណានជីងនៃតំបន់ស្វាយយ៉ាតជនជាតិចុងខ្វាងស៊ីសួននេះទើបនឹងកសាងថ្មីបន្ទាប់ពីបញ្ចប់ពិធីសម្ពោធពិព័រណ៍ចិនអាស៊ាននៅថ្ងៃទី11ខែកញ្ញាឆ្នាំ2018ដែលបានបើកឲ្យប្រជាជនចិនក៏ដូចជាភ្ញៀវទេសចរជាតិអន្តរជាតិចូលទស្សនាកំសាន្តខណៈសួននេះមានភាពទាក់ទាញខ្លាំងណាស់សម្រាប់ប្រជាជនចិននិងភ្ញៀវទេសចរអន្តរជាតិនានាដែលទៅកំសាន្តប្រទេសចិនពិសេសតំបន់ស្វាយយ៉ាតជនជាតិចុងខ្វាងស៊ីនេះនេះបើតាមប្រភព Facebook របស់សម្តេចតេជោហ៊ុនសែនអ្វីដែលជាការចាប់អារម្មណ៍និងទាក់ទាញបំផុតនោះគឺការរៀបចំតុបតែងនៅក្បូរក្បាច់រចនាមហាប្រាសាទអង្គររបស់ព្រះរាជាណាចក្រកម្ពុជាពោលគឺគោលបំណងនៃការបង្កើតនៅសួននេះគឺដើម្បីបង្ហាញពីអរិយធម៌និងទំនៀមទម្លាប់ប្រពៃណីសាសនារបស់បណ្ដាប្រទេសក្នុងតំបន់អាស៊ាននិងប្រទេសចិនសម្តេចហ៊ុនសែននាយករដ្ឋមន្ត្រីបានចាត់ទុកនោះគឺជាស្នាដៃសិល្បៈថ្មីមួយទៀតដែលបង្ហាញឲ្យឃើញពីការចាប់អារម្មណ៍ពីសំណាក់មនុស្សជំនាន់ក្រោយពិសេសការសិក្សាស្រាវជ្រាវទៅនឹងប្រវត្តិនៃការកសាងអាណាចក្រអង្គរវត្តដ៏ល្បីល្បាញរបស់ព្រះរាជាណាចក្រកម្ពុជា